PKM គ្រឿងសម្អាងពីប្រទេសកូរ៉េដែលក្នុងនោះគឺព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងព្រះមហាសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសៀនុគឺបានយាងចូលរួមក្នុងពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទេពនាថវតីឯកនាវត្តបទុមវតីដែលក្នុងនោះគឺមានការយាងអមនឹងហែថ្វាយដោយព្រះជួងសានវងនាមើលសុកមុខមន្ត្រីព្រមទាំងមន្ត្រីព្រះបរមរាជវាំងច្រើនអង្គអ្នកផងដែរសូមជម្រាបផងដែរថាកាលពីយប់ម្សិលមិញនេះព្រះសពសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីត្រូវបានដង្ហែមកដល់រាជធានីភ្នំពេញដំកល់ធ្វើបុណ្យតាមព្រះរាជបវេណីនៅក្នុងវត្តបទុមវតីនេះឯងសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានសោយទិវង្គតនាវេលាម៉ោង 12:30 នាទីថ្ងៃត្រង់នៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅឯមន្ទីរពេទ្យព្រះជិលចក្រថៃដោយជរាពាធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីគឺជាព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រនិងអ្នកម្នាងផាត់កញ្ញុលនាដការីនៃរបាំព្រះរាជទ្រព្យព្រះអង្គត្រូវជាព្រះរាមបង្កើតមាតាទីតីនៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះផងដែរគឺដើម្បីចូលរួមគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចរាជបុត្រីក្រសួងទេសចរបានចេញនៅសារាចរណែនាំឲ្យម្ចាស់គ្រប់គ្រងអាជីវកម្មមណ្ឌលកំសាន្តដែលមានលក់គ្រឿងស្រវឹងត្រូវផ្អាកសកម្មភាពលក់គ្រឿងស្រវឹងគ្រប់ប្រភេទរយៈពេល1ថ្ងៃគឺនៅថ្ងៃនេះតែម្ដងដោយក្រសួងបានធ្វើការណែនាំដូចខាងក្រោមទី1ម្ចាស់ឬអ្នកគ្រប់គ្រងអាជីវកម្មខារ៉ាអូខេ Disco រាំងកសាលនិង Beer Garden នៅទូទាំងរាជធានីខេត្តត្រូវផ្អាកសកម្មភាពអាជីវកម្មរយៈពេល1ថ្ងៃគឺនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2019នេះទី2ម្ចាស់ឬអ្នកគ្រប់គ្រងអាជីវកម្មភោជនីយដ្ឋាននិងអាហារដ្ឋានត្រូវផ្អាកសកម្មភាពលក់គ្រឿងស្រវឹងទី3ប្រធានមន្ទីរទេសចររាជធានីខេត្តត្រូវចុះធ្វើការផ្សព្វផ្សាយអប់រំណែនាំដល់ម្ចាស់អាជីវកម្មសេវាកម្មទេសចរខាងលើឲ្យអនុវត្តនូវការផ្អាកអាជីវកម្មតាមសារាចរណែនាំនេះឲ្យមានប្រសិទ្ធភាពនិងមានការទទួលខុសត្រូវខ្ពស់បាទអលលស្រីនេះគឺជាព្រះវត្តមានរបស់សម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជានិងសម្តេចម៉ែបាទសនរោត្តមមុនីនាថសីហនុព្រះវររាជវិទ្យាខ្មែរដែលបានយាងចូលរួមក្នុងពិធីគោរពព្រះវិញ្ញាណក្ខន្ធរបស់សម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបាទចា៎ហើយក្នុងនាមយើងទាំងអស់គ្នាជាសហការីរបស់ស្ទូឌីយោ TNM ចាំមិនថាតែការិយាល័យកណ្ដាលក៏ដូចជាទាំង25ខេត្តក្រុងក៏សូមចូលរួមរំលែកនៅមរណៈទុកដល់ក្រុមក្រុមនេះហើយយើងខ្ញុំទីជាកូនជាចៅរបស់វត្តមានព្រះនាងក៏សូមអឲ្យវិញ្ញាណខណ្ឌដូចព្រះវិញ្ញាណខណ្ឌរបស់ព្រះនាងសូមឲ្យបានយាងទៅកាន់សុគតិភព